ព្រះពុទ្ធជាម្ចាស់ក៏មានពុទ្ធឱវាទទូលមានដល់សត្វលោកនិងសាវករបស់ព្រះអង្គព្រះអង្គមានពុទ្ធដីកាថាមនាលភិក្ខុទាំងឡាយសូមព្យាយាមតាំងចិត្តផងថាយើងមិនត្រូវប្រកាន់មមអាយតនៈខាងក្នុងដែលបានដល់ភ្នែកត្រចៀកច្រមុះអណ្តាតកាយនិងចិត្តហើយយើងក៏មិនត្រូវប្រកាន់មមដែរនៅអាយតនៈខាងក្រៅដែលបានដល់រូបរសសំឡេងក្លិនសម្ផស្សផតពៈនិងវត្ថុដែលកាយប៉ះពាល់និងគ្រប់វត្ថុដែលចិត្តគិតនឹកដល់យើងមិនត្រូវប្រកាន់មមសម្ផស្សយើងមិនត្រូវប្រកាន់មមវេទនាយើងមិនត្រូវប្រកាន់មមខណ្ឌទាំង5យើងមិនត្រូវប្រកាន់មមលោកនេះហើយនឹងលោកខាងមុខវត្ថុណាដែលយើងបានឃើញហើយបានឮហើយបានដឹងហើយបានសោយហើយបានស្វែងរកហើយបានត្រាច់ដោយចិត្តហើយកាលដែលយើងមិនប្រកាន់មមវត្ថុទាំងនោះការមិនចាប់អារម្មណ៍ជាមួយនឹងវត្ថុទាំងនោះទើបមិនមានដល់លោកទាំងឡាយបុគ្គលទាំងឡាយរមែងបានបរិសុទ្ធដោយការបដិបត្តិដោយបញ្ញាដោយធម៌និងដោយសិលមិនមែនបរិសុទ្ធដោយត្រកូលដោយទ្រព្យសម្បត្តិដោយអំណាចនោះទេពេលដែលព្រះពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ដឹងនូវធម៌ហើយបានសម្រេចព្រះអនុត្តរសម្មាសម្ពុទ្ធញ្ញាណហើយព្រះអង្គក៏ធ្វើដំណើរទៅដល់ព្រះរាជវាំងលើកទី1បន្ទាប់ពីការត្រាស់ដឹងព្រះអង្គបានសម្ដែងនៅពុទ្ធកាអ្នករក្សាសិលរមែងទៅកាន់សុគតិភពអ្នករក្សាសិលរមែងបរិបូរដោយទ្រព្យសម្បត្តិអ្នករក្សាសិលរមែងបានទៅដល់ព្រះនិព្វានសូមអ្នកទាំងអស់គ្នាគប្បីព្យាយាមរក្សាសិលឲ្យបានល្អផូរផង់សម្រាប់ព្រះពុទ្ធទោះកើតក្នុងត្រកូលខ្សត្រតែរាប់ពីថ្ងៃដែលព្រះអង្គត្រាស់ដឹងគឺព្រះអង្គរាប់កាត់បញ្ចូលទៅក្នុងពុទ្ធវង្សគឺត្រកូលពុទ្ធវង្សមានន័យថាគឺដាច់ចេញពីត្រកូលខាងដើមដែលជាកូនស្ដេចនោះហើយព្រះនាមរបស់ព្រះអង្គគឺព្រះសាមណគោតមព្រះនាមមុនបួសគឺព្រះសិទ្ធត្ថព្រះរាជកុមារសិទ្ធត្ថជាបុត្ររបស់ព្រះបាទសិទ្ធត្ថនៅក្នុងក្រុងកបិលពស្តុអញ្ចឹងមានន័យថាត្រកូលដើមឡើងគឺជាត្រកូលខ្សត្រជាកូនស្ដេចព្រះអង្គជាបុត្រជាកូនណារបស់ស្ដេចព្រះបាទសិទ្ធត្ថនៅក្នុងក្រុងកបិលពស្តុព្រះនាមរបស់ព្រះអង្គគឺព្រះសិទ្ធត្ថព្រះរាជកុមារសិទ្ធត្ថនេះព្យាយាមរកធម៌នៃការត្រាស់ដឹងនេះដើម្បីនាំសត្វទៅរំលត់ទុក្ខដែលព្រះអង្គមានព្រះនាមនៅក្នុងត្រកូលពុទ្ធវង្សថាព្រះសាមណគោតមដែលជាព្រះពុទ្ធទី4ដែលបានត្រាស់ដឹងនៅក្នុងផុតកាប់នេះព្រះអង្គក៏មានពុទ្ធដីកាទៅកាន់ព្រះរាជបិតាថាត្រកូលសត្វខ្ចវងគឺដាច់ហើយព្រះអង្គត្រូវបានកាត់ទៅបញ្ចូលទៅក្នុងត្រកូលនៃពុទ្ធវង្សការចេញបណ្ឌបាតិខុសទាំងឡាយត្រូវតែប្រតិបត្តិតាមចរិតប្រពៃណីរបស់ព្រះពុទ្ធសាសនាសូម្បីតែគ្រប់ភិក្ខុសង្ឃដែលបួសគ្រប់ទិសទីទាំងអស់ទូទាំងពិភពលោកនៅក្នុងចក្រវាលនេះគឺត្រូវតែរាប់បញ្ចូលទាំងអស់ទៅក្នុងត្រកូលពុទ្ធវង្សបុគ្គលកាលដែលប្រកាន់មមត្រេកត្រអាលនៅក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណគឺសុទ្ធតែត្រូវមានចងទុកទាំងអស់ទើបលិចលង់នៅក្នុងកងទុកទាំងពួងការមិនប្រកាន់មមមិនត្រេកត្រអាលទើបអាចរួចផុតពីអន្តៈនៃមារទើបអាចរួចផុតពីកងទុកទាំងពួងនេះគឺជាពេលវេលាដែលព្រះអង្គសម្ដែងពុទ្ធដីកាប្រោះពុទ្ធបិតាអញ្ចឹង
ងព្រះអង្គបានពិចារណាហើយថាពេលដែលព្រះអង្គចេញបួសបើសិនជាត្រាស់ដឹងបានព្រះអង្គត្រឡប់ចូលព្រះរាជវាំងដើម្បីប្រោសមនុស្សជាទីស្រឡាញ់និងសត្វលោកទាំងអស់ពេលដែលព្រះអង្គចេញមកមហេសីបុត្រព្រះបិតានិងញាតិវង្សទាំងអស់មានទុក្ខសោកសៅពេលដែលព្រះអង្គចាកចេញទៅសាងភ្នំក្នុងព្រៃនេះវេលាដំបូងដែលព្រះអង្គបានទៅជួបមហេសីបន្ទាប់ពីការត្រាស់ដឹងពេលដែលព្រះអង្គយាងចូលនិមន្តទៅព្រះរាជវាំងនេះពេលជួបមហេសីគឺព្រះនាងពំពាពំពានេះគឺជាមហេសីរបស់ព្រះកុមារសិទ្ធត្ថកាលពីព្រះអង្គមិនទាន់បួសអញ្ចឹងនៅពេលបួសហើយពំពាដែលមានបុត្ររីហុលគឺយំស្រែកហើយថ្វាយបង្គំទូលសួរដល់ព្រះពុទ្ធជាម្ចាស់ថាតើប្រពន្ធកូននឹងខុសអីបានជាព្រះអង្គចាកចោលទុកឲ្យប្រពន្ធនេះមេម៉ាយឲ្យកូននឹងកំព្រាគ្មានឪពុកអញ្ចឹងការយំសោកសៅស្ដាយសំណោះព្រះស្វាមីនិយាយភាសាឲ្យងាយយល់គឺយំស្ដាយសំណោះប្តីដែលធ្លាប់អោបនឹងដើមទ្រូងតើហេតុអីបានជារត់ចោលប្រពន្ធកូនអញ្ចឹងតើប្រពន្ធកូននឹងមានកំហុសអីព្រះអង្គអាចប្រាប់បានបើខុសកែតើហេតុអីបានជាព្រះអង្គចាក់ចោលទូបង្គំនឹងបុតណានាងពំពីនឹងក៏បានទូលសួរប្រពន្ធអញ្ចឹងប្រពន្ធក៏មានពុទ្ធដីកាត្រឡប់ទៅនាងពំពីវិញថាពំពីអ្នកកុំសោកសៅអ្វីអ្នកកុំយំសោកសៅធ្វើអ្វីឡើយយើងធ្វើទៅនេះគឺដើម្បីជួយដល់អ្នកនិងមនុស្សសត្វលោករាល់គ្នាទាំងអស់ឲ្យរួចផុតពីសេចក្តីទុក្ខការកើចាស់ឈឺស្លាប់នេះឯងគឺរោគផ្លូវរំដោះឲ្យផុតនៅកងទុក្ខនេះឯងពំពីអ្នកកើតមកជាគូបារមីរបស់យើងអ្នកកើតមកជាគូបារមីរបស់យើងនេះគឺច្រើនជាតិអណាចភពណាស់អ្នកគឺជាអ្នកមានគុណនៅក្នុងការសន្សំបារមីរបស់យើងច្រើនជាតិច្រើនភពណាស់គឺច្រើនអណាចមហោពំពីពេលនេះចូលអ្នកពិចារណាឲ្យឃើញនូវជាតិភពទាំងឡាយតាមភាពពិតថាយើងមានសេចក្តីចាស់ជរាជាធម្មតាមិនអាចកន្លងភាពចាស់ជរាទៅបានទេយើងមានសេចក្តីឈឺចាប់ជាធម្មតាមិនអាចកន្លងក្តីឈឺចាប់ទៅបានទេយើងមានសេចក្តីស្លាប់ជាធម្មតាមិនអាចកន្លងសេចក្តីស្លាប់ទៅបានឡើយយើងមានការព្រាត់ប្រាសអំពីវត្ថុជាទីស្រឡាញ់វត្ថុជាទីស្រឡាញ់នឹងចាកចោលអំពីយើងទាំងអស់ដោយយើងមិនអាចឲ្យវានៅជាអមតៈរហូតបានទេយើងមានកម្មជាអ្នកឲ្យផលមានកម្មជាដែនកើតនឹងរួចផុតចាកអំពីកម្មទាំងឡាយណាមួយក៏មិនមានល្អឬអាក្រក់ជាបុណ្យឬក៏ជាបាបយើងទាំងអស់គ្នាត្រូវទទួលផលកម្មនេះដោយកិច្ចមិនផុតឡើយអញ្ចឹងលោកយាយលោកតាលោកឪពុកអ្នកម្ដាយទាំងអស់សូមពិចារណាអ្វីដែលប្រពុតបានបញ្ញាប្រយោលទាំងអស់ទៅដល់ពំពីដែលធ្លាប់ជាគូក្រងមិនមែនជាប្រពន្ធធម្មតាជាតិជាប្រពន្ធជាគូបារមីដែលសន្សំមកជាច្រើនជាតិច្រើនភពព្រះពុទ្ធជាម្ចាស់ពន្យល់ទៅដល់នាងពំពីថាឲ្យពិចារណាឲ្យឃើញពីដំណើរនៃជាតិភពតាំងពីណាពីណីមកដែលពំពីធ្លាប់មានគុណដល់ការសន្សំបារមីរបស់ព្រះពុទ្ធជាម្ចាស់ឲ្យពំពីពិចារណាឲ្យជល់ថាជរានេះអត់មានអ្នកណាអាចគេចផុតទេគឺការចាស់ជរានេះបងប្អូនលោកយាយលោកតាទាំងអស់ក៏ត្រូវពិចារណាក្នុងអត្តន័យនេះថាអត់មានបុគ្គលណាដែលគេចផុតពីចាស់ពីភាពជរានឹងបានទេតែយើងកើតមកយើងត្រូវតែឆ្លងមកកុមារជំទង់ពេញវ័យអីចឹងមកបន្ទាប់មកទៀតចូលវ័យហ្នឹងមកឈានចូលដល់វ័យហួសពីវ័យកដាលវ័យអីចឹងចូលវ័យចាស់ជរាហើយអញ្ចឹងយើងឃើញថាអ្នកណាដែលអាចគេចផុតវ័យចាស់ជរាអ្នកណាដែលនៅក្មេងរហូតព្រោះសួរអ្នកណាដែលអាចគេចផុតពីការឈឺចាប់ទាំងអស់តែចូលដល់វ័យចាស់ជរ
រាមានព្យាធិមានការឈឺស្កាត់មកហើយទុក្ខវេទនាក៏កើតមកហើយតើបងប្អូនឈឺបងប្អូនមានទុក្ខហើយមិនចឹងអ្នកណាដែលគេចផុតអត់ភិកគេចផុតទេឃើញហើយសួរអ្នកណាដែលអាចគេចផុតពីសេចក្តីស្លាប់ដាក់សញ្ញាសួរមើលបងប្អូនលោកយាយលោកតាលោកឪពុកអ្នកម្ដាយទាំងអស់ពិចារណាឲ្យឃើញធម៌នៅចំណុចនេះមើលក្នុងច្បាប់ធម៌ជាចំណុចនេះគឺវាត្រូវតែបែបហ្នឹងវាដូចជាផ្លែឈើណាបងប្អូនពិចារណាមើលតើបងមិនចេញអីមិនចេញផ្កានៅពេលដែលចេញផ្កាមកចេញផ្លែនេះផ្លែខ្ចីមកចាប់ផ្ដើមផ្លែនឹងចាស់ចាស់ហើយទុំនៅពេលដែលវាទុំវាយ៉ាងម៉េចបងប្អូនវាត្រូវតែជ្រុះចេញពីដើមហើយចុះវាមិនបកទៅផ្កាវិញហើយចុះវាមិនព្រមនៅខ្ចីរហូតឬក៏វាមិនព្រមនៅត្រឹមចាស់រហូតហើយបើវាទុំហើយហេតុអីបានវាចាប់បាច់ជ្រុះវាត្រូវតែអញ្ចឹងអានឹងវាហៅថាដំណើរនៃធម្មជាតិគឺបែបហ្នឹងអត់មានអ្នកណាអាចគេចបានទោះមានលុយប្រមាណលានទោះបីជាមហាសេដ្ឋីទោះបីស្ថិតនៅក្នុងតកូលស្ដាច់ក៏ដោយគេចវាអត់ផុតពីចាស់ជរាព្យាធិមរណៈហ្នឹងវាគេចវាមិនផុតអ្នកមានក៏ត្រូវតែស្លាប់អ្នកក្រក៏ត្រូវតែស្លាប់វាគេចវាអត់ផុតអត់អាចយកលុយទៅសូកប៉ាន់បានអត់អាចយកមាសពេជ្រប្រាក់កៅកងបតូនសូរការអីអត់អាចយកទៅដូរយកទៅសូកមេរាធិរាជមាសនៃសក្តិស្លាប់អីថាហោខ្ញុំឲ្យប៉ុណ្ណេះប៉ុណ្ណេះកុំឲ្យខ្ញុំស្លាប់អីអត់អាចទេចរចាតែមួយវិនាទីក៏មិនបានដែរដល់ពេលវេលាត្រូវតែស្លាប់យល់ទេបងប្អូនកន្លែងហ្នឹងវត្ថុទាំងអស់នេះដែលជាទីស្រឡាញ់ដែលយើងស្រឡាញ់ហួងហែងខែងរៃអ្នកខ្លះទៅស្រឡាញ់ទ្រព្យសម្បត្តិមាសប្រាក់អញ្ចឹងទៅអ្នកខ្លះស្រឡាញ់ណាដីធ្លីស្រែចម្ការអចលនៈវត្ថុអចលនៈទ្រព្យអីទាំងអស់ដែលយើងស្រឡាញ់ហួងហែងទាំងអស់បើភូមិវិញបាត់មួយឆ្អាមបាត់មួយម៉ែត្រមួយតឹកអីអត់បានទេស្រឡាញ់ណាស់តែទីបំផុតនៅពេលដែលយើងស្លាប់អ្វីត្រូវទម្លាក់ចោលទាំងអស់គឺអត់មានបានយកអីទៅជាមួយមានតែសម្ពីបុណ្យនិងសម្ពីបាបដែលត្រូវយកទៅថ្លឹងមនុស្សយើងនេះណាកើតមកគឺមានកម្មជាអ្នកឲ្យផលអាសម្ពីបុណ្យក៏យើងយកមកជាមួយសម្ពីបាបក៏យើងយកមកជាមួយវាទៅតាមការហុចផលកម្មនឹងវាគឺជាដែនដែលធ្វើឲ្យមានការកើតហើយមនុស្សម្នាក់ម្នាក់មិនអាចរត់គេចផុតពីកម្មនឹងបានទេអ្នកណាសាងអីអ្នកនឹងត្រូវទទួលការសាងនេះគឺពីអតីតមកដែលធ្វើឲ្យហុចផលនៅក្នុងពេលបច្ចុប្បន្ននៅក្នុងទ្រឹស្ដីកម្មផលបុណ្យឬក៏បាបគឺយើងត្រូវទទួលនៅផលទាំងអស់នោះបើយើងសល់នៅសម្ពីបុណ្យនឹងហុចផលឲ្យបើយើងសល់នៅសម្ពីបាបយើងត្រូវទទួលនៅផលបាបដែលហុចផលឲ្យគេចអត់ផុតទេហើយអ្វីដែលយើងធ្វើនេះនៅពេលបច្ចុប្បន្ននេះយើងនឹងទទួលផលមកវិញនៅក្នុងពេលបច្ចុប្បន្នឬក៏ទៅក្នុងអនាគតជាតិអញ្ចឹងបានយើងត្រូវដាក់សញ្ញាសួរថាតើយើងគួរធ្វើបុណ្យឬធ្វើបាបយើងគួរតែធ្វើអំពើកុសលធម៌ឬក៏អំពើអកុសលធម៌យើងគួរតែកសាងនៅសម្ពីបុណ្យឬក៏យើងគួរតែកសាងសម្ពីបាបនៅក្នុងទ្រឹស្ដីកម្មផលគឺកម្មជាអ្នកហុចផលហើយបុណ្យជាអ្នកហុចផលមិនថាក្នុងបច្ចុប្បន្នជាតិឬក៏ជាតិខាងមុខទេអញ្ចឹងប្រពុតបានសំដាយនៅក្នុងច្បាប់ធម្មជាតិនិងទ្រឹស្ដីកម្មផលនេះគឺច្បាស់លាស់ណាស់ដំណើរធម្មជាតិសូមសិក្សាឲ្យយល់ទ្រឹស្ដីកម្មផលឲ្យយល់ពីហេតុដែលញ៉ាំងឲ្យហុចផលបើយើងធ្វើហេតុអីនឹងញ៉ាំងឲ្យហុចផលនឹងបើយើងទៅដាំបាយយើងនឹងបានបាយហូបបើយើងទៅដាំបបរយើងនឹងបានបបរហូបមិនមែនយើងទៅដាំបាយចេញបបរទេហើយក៏មិនមែនយើងទៅដាំបបរចេញបាយទៅហូបដែរបើយើងទៅដាំទឹកឆុងតែគឺយើងបានទឹកតែហូបបើយើងឆុងជាកាហ្វេយើងបានកាហ្វេហូបគឺបែបអញ្ចឹងបើយើងញ៉ាំងហេតុអ្វីយើងត្រូវទៅទទួលបានផលដល់កិច្ចមិនផុតគឺលោសិកគឺសក្រិតយុត្តិធម៌ប្រពុតក៏នៅបានចង្អុលបង្ហាញឲ្យយល់ពីដំណើរធម្មជាតិច្បាប់ធម្មជាតិនិងទ្រឹស្ដីកម្មផលការសម្រេចចិត្តថត់នៅលើសិទ្ធិរបស់បងប្អូនបងអោនចិត្តជឿសិក្សាស្វែងយល់ចេះចាំការបប្រតិបត្តិការ
ការចេញធ្វើសកម្មភាពរត់នៅក្នុងកន្លងកុសលធម៌ដោយមានអង្គរិយមគ្គទាំង8ជាប្រធានជាផ្លូវជាមគ្គាទៅនិព្វានប្រពុតជាម្ចាស់គ្រាន់តែចង្អុលបង្ហាញផ្លូវទៅឬមិនទៅជាសិទ្ធិរបស់បងប្អូនហូចនៅវេលាថ្ងៃមួយបន្ទាប់មកទៀតណាបុត្រដែលជាកូនរបស់ប្រពុតជាម្ចាស់អញ្ចឹងពេលដែលព្រះអង្គហៀបនឹងចេញបួសរិហុលមិនប្រសូតព្រះអង្គក៏បានដាក់ឈ្មោះថារិហុលរិហុលនោះមានន័យថាជាចំណងចងចិត្តបិតាមិនឲ្យបិតានឹងបានចេញសាងភ្នួតែដល់មានការចងចិត្តប៉ុណ្ណឹងក៏ដោយការសម្រេចប្រតិយគឺត្រូវតែចេញសាងភ្នួតទៅបានដល់ពេលបានសម្រេចហើយក៏បានបកត្រឡប់មកចូលរាជវាំងវិញអញ្ចឹងរិហុលជាកូននឹងជាបុត្រនឹងក៏បានទូលសួរព្រះដ៏មានប្រភាកថាព្រះបិតាបុត្រនឹកព្រះបិតាណាព្រះមេដាព្រះមេដានោះម្ដាយព្រះមេដាតែងតែប្រាប់ថាព្រះបិតាគឺជាបុគ្គលដែលមានទ្រព្យមហាសាលអញ្ចឹងខ្ញុំម្ចាស់ជាកូនរបស់ព្រះអង្គតើខ្ញុំនឹងបានមរតកអ្វីខ្លះព្រោះខ្ញុំជាទាយាទជាអ្នកស្នងតកូលទៅថ្ងៃក្រោយតើកូននឹងបានទទួលមរតកអ្វីខ្លះពីឪពុកពីបិតានេះណាអញ្ចឹងខ្ញុំសម្រាយឲ្យងាយយល់បំផុតព្រះបិតាបានចេញសារភ្នួរចោលទ្រព្យសម្បត្តិចោលតំណែងជាស្ដេចចាក់អីគ្រប់បែបយ៉ាងតើទ្រព្យនិងតំណែងទាំងអស់ហ្នឹងតើព្រះបិតាអាចប្រគល់ឲ្យខ្ញុំបានទេរិហុលសួរទៅឪពុកអញ្ចឹងហើយចាំមើលប្រពន្ធដ៏មានប្រភាកព្រះអង្គមានពុទ្ធដីកាបកទៅរិហុលវិញទ្រព្យសម្បត្តិខាងក្រៅគឺជាវត្ថុដឹកនាំឲ្យសត្វវិលវល់នៅការកើចាស់ឈឺស្លាប់វិលនៅក្នុងវត្តដាក់នៃវិវត្តសង្សារយើងនឹងប្រគល់ទ្រព្យខាងក្នុងដែលជាទ្រព្យដ៏ប្រសើរបំផុតរិហុលអ្នកនឹងទទួលនៅអរិយទ្រព្យដ៏ប្រសើរបំផុតត្រូវចូលមកយកអរិយទ្រព្យយកទៅរក្សាទុកចុះព្រះអង្គមានបន្ទូលត្រឹមនេះក៏ត្រាស់ឲ្យព្រះសិរីបុត្របំពោះរិហុលនៅក្នុងគ្រានោះជាសាមណេរមិនថាពេលវេលាណាកាលណាកលៈទេសៈណាពៀតែងរងាប់ដោយការមិនចងពៀអ្នកសេពគប់ជាមួយមនុស្សពៀរមែងសោកសៅអស់កាលដល់យូរអង្វែងអ្នកបរិបោទៅដោយសិលរមែងរុងរឿងដូចជាពន្លឺភ្លើងអញ្ចឹងរីឯអ្នកមានសតិតាំងមាំក៏គង់តែសម្រេចអ្នកផលក្នុងគ្រាមិនយូរតាលោកយាយលោកឪពុកអ្នកម្ដាយបងប្អូនប្រុសស្រីទាំងអស់ដឹងហើយថាព្រះពុទ្ធសាមណគោតមគឺទ្រង់មានអក្សរសាវកឆ្វេងគឺព្រះមុគលានដែលពូកែខាងរឹតបំផុតនិងអក្សរសាវកស្ដាំគឺព្រះស្រីបុត្រគឺពូកែខាងបញ្ញាព្រះមុគលានអាចក្លាប់ផែនដីបានហើយមានរិទ្ធគឺអស្ចារ្យណាស់ហើយបើព្រះស្រីបុត្រវិញគឺប្រកែខាងបញ្ញាសំបីតែភ្លៀងមកប្រៅអាចដឹងថាភ្លៀងនឹងមានប្រមាណតណក់មានប្រមាណគ្រាប់ភ្លៀងហើយបើសិនជាលេខនិពន្ធវិញគាត់តែមើលចេញចម្លើយមើលចេញចម្លើយនេះគឺជាបញ្ញារបស់ព្រះស្រីបុត្រហើយសិតតែជាគូសន្សំអានិសងនេះជាច្រើនជាច្រើនភពហើយតរៀងមកហើយឧបថៈនឹងគឺតាមបំរើព្រះអង្គគឺចំណិតបំផុតដែលនៅគៀកជាមួយនឹងព្រះអង្គសឹងតែគ្រប់ពេលវេលាទាំងអស់គឺព្រះណានឧបថាហ្នឹងគឺបើនិយាយទៅដូចអង្គរៈដែលនៅគៀកមេធំណានិយាយឲ្យស្រួលយល់ចឹងគឺព្រះអណ្ណនឹងឯងហើយនឹងរួមទាំងសាវករាប់រយអង្គទៀតនឹងគឺជារចនាសម្ព័ន្ធក្នុងការដឹកនាំរបស់ព្រះពុទ្ធសាសនាគឺជាប្រព័ន្ធ network ដ៏ធំដែលចាក់គ្រឹះពីដូចថាជាមេបណ្ដាញជាអាប់ឡាញចឹងមួយបន្ទាប់មកមានឆ្វេងស្ដាំបែកមេឃមកការគ្រប់គ្រងរចនាសម្ព័ន្ធនឹងហើយមានសាវកនៅខាងក្រោមខាងក្រោមជាជើងក្រោមហើយនឹងពុទ្ធបរិស័ទនៅមួយចំនួនក្រោយទៅទៀតណាចឹងមិនថានេះគឺជាការចាក់គ្រឹះក្នុងការរៀបរចនាសម្ព័ន្ធក្នុងការដឹកនាំនៃព្រះពុទ្ធសាសនាការព្រមព្រៀងជាឧបត្ថម្ភរបស់ព្រះអានន្ទព្រះអានន្ទគឺមានលក្ខណ្ឌណាការចូលជាឧបត្ថម្ភនេះតាមបំរើព្រះអង្គនឹងគឺមានលក្ខណ្ឌ8ប្រការដែលសូមឲ្យព្រះពុទ្ធជាម្ចាស់ប្រទានខទី1នោះគឺសូមឲ្យព្រះពុទ្ធជាម្ចាស់កុំប្រទានជីវរដល់ល្អមកទូលបង្គំណាមកព្រះអានន្ទគឺមិនឲ្យប្រទានជីវរដល់ល្អល្អ
មកទូលបង្គំទេនឹងគឺខទី1ខទី2គឺមិនឲ្យប្រទៀនអាហារបណ្ឌបាតដែលល្អល្អនោះមកទូលបង្គំទេខទី3គឺកុំឲ្យទូលបង្គំនៅក្នុងព្រះគុណកតតែមួយជាមួយនឹងព្រះអង្គខទី4កុំនាំចូលទូលបង្គំទៅទីនិមន្តខទី5ត្រូវនាំទូលបង្គំទៅកាន់ទីនិមន្តដែលខ្ញុំព្រះអង្គបានអញ្ជើញទៅកាន់ទីនិមន្តខទី6ត្រូវអនុញ្ញាតឲ្យទូលបង្គំនាំមនុស្សមកពីចម្ងាយដែលចង់ចូលគាល់គឺបានចូលគាល់ដល់ព្រះពុទ្ធជាម្ចាស់ភ្លាមភ្លាមខទី7ត្រូវឲ្យទូលបង្គំទូលសួរនៅអ្វីដែលទូលបង្គំសង្ស័យបានគ្រប់ពេលវេលាខទី8បើព្រះអង្គសម្ដែងធម៌ទេសនានៅកន្លែងណានៅទីណាក៏ដោយសូមឲ្យទូលបង្គំបានស្ដាប់គ្រប់ការសម្ដែងទាំងអស់របស់ព្រះពុទ្ធជាម្ចាស់អញ្ចឹងអានន្តគឺមានលក្ខខណ្ឌសុំឲ្យព្រះពុទ្ធថ្វាយនៅ8ខនេះទើបខ្លួនចូលជាឧបត្ថាកតាមបម្រើព្រះអង្គរហូតដល់ព្រះអង្គចូលព្រះនិព្វានព្រះពុទ្ធនៅពេលដែលព្រះអានន្តទូលបែបនេះព្រះពុទ្ធជាម្ចាស់ក៏តបទៅវិញថាមិនអីទេអានន្តយើងនឹងប្រទានពរនេះដល់អ្នកយើងនឹងប្រទានពរទាំង8ប្រការនេះទៅដល់អ្នកណាព្រះសិរីបុត្រនិងព្រះមុគលិនគឺជាសាវកឆ្វេងស្ដាំលោកយាយលោកតាលោកឪពុកអ្នកម្ដាយដឹងទេថាព្រះសិរីបុត្រនិងព្រះមុគលិននេះគឺបានសម្រេចជាព្រះអរហន្តតែអាណន្តនេះបានត្រឹបតែសម្រេចបានសោតាទេគឺអត់ទាន់បានជាសម្រេចជាព្រះអរហន្តទេហើយព្រះអាណន្តនេះរហូតដល់ព្រះអង្គចូលព្រះនិព្វានឃើញហើយថាអាណន្តនេះក៏អត់ទាន់បានសម្រេចជាព្រះអរហន្តណាគឺសម្រេចនៅក្រោយនៅពេលដែលព្រះអង្គចូលព្រះនិព្វានហោះទៅហើយហើយសម្រាប់ទេវតាវិញយើងឃើញហើយតាំងពីជាតិណានាខ្ញុំបាននិយាយវគ្គមុនហើយតាំងពីជាកោនដញ្ញព្រៀមដែលតាំងពីធ្វើជាពាណិជ្ជណាតាំងពីជាតិដបងគេណោះតាំងពីអាចជំនាន់ដែលទៅទៅហោស៊ីលក់របស់ក្មេងលេងនោះហ្នឹងហើយដើរទៅចុងភូមិទៅដើមភូមិມັນឃើញភៀចមាសមួយរឿងហ្នឹងខ្ញុំបាននិយាយពីវគ្គមុនហើយគឺឃើញភៀចមួយនេះតួអង្គទេវតាទៅជួបមុនណាដែលយាយជាសថីហ្នឹងມັນចៅហ្នឹងມັນយំចង់បានរបស់លេងហើយទេវតាតួអង្គទេវតានិងតួអង្គប្រពន្ធហ្នឹងគឺជាពាណិជ្ជដែលមានឈ្មោះថាកោនដញ្ញៈដូចគ្នាណាហើយជំនាន់ហ្នឹងມັນទេវតាទៅជួបមុនដល់ពេលទៅជួបមុនដឹងតែភៀចហ្នឹងដែលយកទៅដាក់ឈើជាចានបាយឆ្កែគឺជាភៀចមាសក៏ប៉ុន្តែទេវតាហ្នឹងមិនព្រមដូរទេនឹងចង់បានទៅទេហ្នឹងភៀចហ្នឹងវាអត់តម្លៃទេធ្វើជាចាប់ភៀចហ្នឹងបោះទៅចិត្តលបងចោលអញ្ចឹងណាបំណងផងថាអញយកទៅទេហ្មងដើរមកវិញចាំហើសយកទៅទេហ្មងអញ្ចឹងនេះមានន័យថាគាត់ចង់បានហួសដល់ពេលគាត់ដើរចេញទៅមិនតួអង្គរបស់ប្រពន្ធមិនមកជួបភៀចមាសហ្នឹងប្រពន្ធតួអង្គរបស់គាត់គឺគាត់ slow ត្រង់គាត់ទៀងត្រង់គាត់ប្រាប់ត្រង់ដល់ពេលប្រាប់ត្រង់ប្រពន្ធក៏ឲ្យទាំងលុយឲ្យទាំងរបស់ក្មេងលេងទាំងអស់ឲ្យទៅលោកយាយដែលធ្លាប់ជាសិទ្ធិហ្នឹងឲ្យទៅចៅហ្នឹងទាំងរបស់ក្មេងលេងទាំងរបស់ពុកប្រែហ្នឹងដូរទៅទាំងអស់ហើយថែមលុយនឹងខ្លួនទាំងអស់ទៅទៀតហើយក៏បានប្រាប់ត្រង់ទៀតថាមិនទាន់មានតម្លៃស្មើនឹងភៀចមាសហ្នឹងទេអញ្ចឹងពេលដែលព្រះអង្គបានភៀចមាសហ្នឹងហើយក៏ឡើងទូកដរទៅណាទេវតាហ្នឹងបកមកវិញរកភៀចហ្នឹងមិនឃើញក៏សួរយាយហ្នឹងយាយក៏ប្រាប់តាមត្រង់ពេលប្រាប់តាមត្រង់មិនទេវតាហ្នឹងមិនទៅដាញ់ដាញ់ទៅដល់មាត់កំប៉ុងហ្នឹងឃើញទូកហ្នឹងចេញទៅហើយដល់ពេលចេញទៅហើយក៏សែកហៅអ្នកដើរទូកដរហ្នឹងឲ្យចូលមកវិញដើម្បីយើងកាប់ទូអង្គប្រពន្ធនេះដែលបានយកភៀចមាសហ្នឹងភៀចមាសហ្នឹងជារបស់យើងទេយើងជួបមុនហើយប្រពន្ធហ្នឹងក៏បានប្រាប់ទៅអ្នកដើរទូកដរហ្នឹងទូអង្គរបស់ប្រពន្ធហ្នឹងក៏បានប្រាប់ទៅអ្នកដើរទូកដរថាកុំបកក្រោយសោះតែបកក្រោយយើងប្រកាសជាស្លាប់ទាំងពីរហើយដោយមិនអាចតាមកាប់បានគឺខឹងខ្លួនឯងរហូតដល់ក្អួតឈាមបែកទ្រូងហើយរៀបនឹងស្លាប់ហ្នឹងក៏តាំងចិត្តថាអធិដ្ឋានថាយើងនឹងតាមចងកម្មច
ងពៀរគ្រប់ជាតិតាមសងសឹកហ្នឹងតាមសងសឹកគ្រប់ជាតិទាំងអស់គ្រប់ជាតិទាំងអស់មើលតាជាតិបន្ទាប់ចុងក្រោយមកក៏ទៅជាតាជាជក់ដែរឃើញដែរព្រះអង្គយងយកកំណើតជាប្រវេសដរនឹងជាតិចុងក្រោយដែលរៀបនឹងត្រាស់ដឹងឃើញតែដោយសារអីដោយសារធ្វើឲ្យអអណាអសធានធ្វើឲ្យណាវាយកូនវាយអីនឹងមុខនឹងជាជក់ហ្នឹងណាมันប្រវេសដរទ្រាំមិនបានទ្រាំបានលើកធ្នូឃើញដាច់តែហ្នឹងណាដាច់ធរខន្តីតែហ្នឹងมันបានត្រាស់ដឹងកុំអីជាតិនឹងជាជាតិចុងក្រោយបានមកដល់ជាតិមកដល់ព្រះកុមារសធាត់នេះនឹងបានជាតិចុងក្រោយហើយតាជាជក់នឹងក៏មកយងយកកំណើតនេះជាទេវទត្តនេះជាតិចុងក្រោយនឹងតាមព្យាបាទតាំងពីណានៅក្នុងរាជវាំងរហូតដល់ចេញសាងភ្នោះក៏នៅតែប្រឡងប្រជែងប្រជាប្រិយភាពអំណាចរឹតអីចឹងដែរអញ្ចឹងបានថាទេវទត្តនឹងលោកកំហុសនឹងគឺសំធ្លាក់នរោនឹងបធូននេះសោមនឹងគឺអត់ខុសទេញុះញង់បំបាយសងផងញ៉ាំងឲ្យលោហិតបាទនឹងចេញមកចំអែតរុយផងនិយាយទៅគឺទោះរបស់ទេវទត្តនឹងគឺអវជ័យនរោណាធ្លាក់ទៅនរោជន់ទី8អាចន់ក្រោមគេបំផុតអញ្ចឹងបានថាទេវទត្តនេះគឺសំតែទទួលទោសនឹងអត់ខុសទេបាទទោះទេវទត្តនេះពេលចេញសាងភ្នោះនេះអត់បានសម្រេចជាព្រះអរហន្តទេណាលោកតោនិយាយទេវទត្តនេះបានចេញសាងភ្នោះគឺសម្រេចបានត្រឹមតែអាចសម្ដែងរិទ្ធបានហើយដើរអួតអាងរិទ្ធនឹងគឺអូគឺថាដើរអុសទាញការគ្រប់គ្រងនឹងហើយញុះញង់បំបែកផ្សងប្រកួតប្រជែងភាពល្បីល្បាញជាមួយនឹងប្រពុតជាម្ចាស់នឹងគឺខ្លាំងខ្លាណាទេវទត្តនឹងគឺកោវឹកខ្លាំងមែនទែននៅក្នុងប្រព័ន្ធ network system ការដឹកនាំរបស់ប្រពុតជាម្ចាស់នៅក្នុងប្រពុតសាសនានេះគឺទេវទត្តនេះទៅបួសនឹងគឺកោហ្មងគឺកោបំពល់ហ្មងទាំងសាវកទាំងពុទ្ធបរិស័ទទាំងអស់គឺទេវទត្តនឹងមានបំណងចង់ធ្វើជាមេដឹកនាំសាសនាប្រពុតនេះចង់ក្តោបក្តាប់ប្រពុតសាសនានៅក្នុងដៃទាំងស្រុងចង់ឲ្យសាវកនិងពុទ្ធបរិស័ទទាំងអស់គោរពខ្លួនកុំគោរពប្រពុតជាម្ចាស់ហើយការប្រកួតរត់ក្តីការប្រោលល្បិចកិច្ចកលអីគឺទេវទត្តប្រើគ្រប់រូបភាពទាំងអស់គឺទេវទត្តចង់ខ្លាយទៅជាមេដឹកនាំនៅក្នុងប្រពុតសាសនាហើយទេវទត្តនេះគឺអត់គោរពប្រពុតសាសនាឲ្យយល់ស៊ីជម្រៅទេគឺបានតែរត់នឹងគឺថាសំញាយរត់នឹងតែម្ដងគេហៅថាបុគ្គលដែលឆ្លក់នឹងរត់យើងទៅតាមមើលទៅទេវទត្តនឹងនិយាយអីខ្លះជាមួយនឹងប្រពុតជាម្ចាស់ណាពេលដែលធ្វើអីធ្វើអីមិនឈ្នះណាប្រឡងប្រជែងរត់អីនឹងមិនឈ្នះក៏បាននិយាយទៅកាន់ប្រពុតជាម្ចាស់ព្រះអង្គមានបជនច្រើនហើយគួរតែសម្រាកទៅទុកឲ្យយើងឡើងគ្រប់គ្រងប្រសងទាំងអស់វិញសូមព្រះអង្គប្រគល់សាវកទាំងអស់មកទូលបង្គំជួយបង្ហាត់បង្ហាញបដៅជាបន្តពុទ្ធក៏បានមានពុទ្ធដូចការតបទៅទេវទត្តវិញកុំឡោយឲ្យសោះនៅទេវទត្តកុំធ្វើបែបនេះឲ្យសោះនៅទេវទត្តហើយព្រះពុទ្ធក៏បានប្រកាសអនន្តរយកម្មមិនឲ្យភិក្ខុទាំងអស់និយាយឆ្លងឆ្លើយជាមួយទេវទត្តធ្វើឲ្យទេវទត្តខ្មាស់គេយ៉ាងខ្លាំងនៅក្នុងចំណោមមហាជននិងសាវកទាំងអស់បន្ទាប់ពីនឹងមកទេវទត្តគឺប៉ុនប៉ងធ្វើគុតព្រះពុទ្ធការប៉ុនប៉ងនេះ3ដងបរាជ័យទាំងអស់ខ្ញុំនិយាយទូទាស់កាត់កាត់ទៅចុះនៅអ្វីដែលខ្ញុំបានចាំមកទេវទត្តមានគំនិតចង់លេងល្បិចអុសទាញដោយប្រើវិធីសាស្ត្រធម៌វិន័យឲ្យតឹងគឺធ្វើធម៌វិន័យនឹងឲ្យតឹងរឹងជាមួយនឹងវិន័យ5ខខទី1នឹងគឺឲ្យភិក្ខុនៅក្នុងតែព្រៃហាមចាំវសានៅក្នុងក្រុងឬក្នុងស្រុកទាញសាវកទាំងអស់ចូលព្រៃទី2នេះដែលជាខទី2នឹងគឺឲ្យបណ្ឌបាតតាមយ៉ាងហាមទទួលពាក្យនិមន្តទី3នេះខទី3នឹងគឺឲ្យប្រើប្រាស់តែសពុតបាំងស្គលណាដែលរុំសល់ពិសាក់សពអីអីចឹងមកតែហាមមិនឲ្យទទួលរបស់ថ្មីថ្មីដែលគេថ្វាយទេខទី4ឲ្យស្នាក់អាស្រ័យទៅតាមនគរឈើគឺមិនឲ្យស្នាក់អាស្រ័យទៅតាមអាគារទីអារាមកុដអីកន្លកុដអីនឹងគឺអត់ឲ្យស្នាក់អាស្រ័យបែបហ្នឹងទេគឺមិនស្នាក់អាស្រ័យទៅតាមទីអារាមដែលគេសាងសង់ឲ្យនឹងគឺអត់ទេទី5
ហាមឆាន់សាច់គ្រប់ប្រភេទបើអ្នកណាអត់ធ្វើតាមនឹងគឺត្រូវដាក់ទោសអញ្ចឹងទេវទត្តប្រុងលបួងសាវកទាំងអស់ចូលព្រៃហើយកាន់តឹងព្រះពុទ្ធក៏បានមានពុទ្ធដីកានៅក្នុងអង្គជំនុំនេះទេវទត្តយើងមិនអនុញ្ញាតទេអ្វីដែលទេវទត្តលើកឡើង5ខនេះវាមិនមែនជាធម៌វិន័យទេតែនេះគឺធ្វើឲ្យភិក្ខុមិនស្រួលនៅក្នុងការត្រូវទ្រង់ជីវិតក៏ប៉ុន្តែព្រះអង្គក៏មិនហាមដែរសូមឲ្យប្រព្រឹត្តទៅតាមសទ្ធាចុះចំណែកឯខដែលហាមមិនឲ្យឆាន់សាច់គឺយើងអនុញ្ញាតឲ្យឆាន់តែសាច់ណាដែលបរិសុទ្ធនៅក្នុង3ករណីទី1គឺករណីមិនបានឃើញការសម្លាប់ទី2មិនបានឮការសម្លាប់ទី3មិនបានសង្ស័យថាគេសម្លាប់ដើម្បីយកមកឲ្យខ្លួននៅពេលដែលព្រះពុទ្ធជាម្ចាស់មានពុទ្ធដីកាត្រឹមនេះទេវទត្តក៏ហាឡើងភូងពួកភិក្ខុទាំងឡាយអ្នកណាមកតាមយើងឆាប់មកតាមមកនេះគឺជាការបំបែកក្រុមបំបែកក្រុមសាវកគឺអស់មកផ្នែកចូលព្រៃទៅតាមការកាន់ធម៌វិន័យ5ខដ៏តឹងរបស់ទេវទត្តនេះព្រះពុទ្ធជាម្ចាស់ក៏បានផ្ដាំទៅទេវទត្តវិញនៅពេលនោះថាទេវទត្តកុំឡើយធ្វើដូចនេះការធ្វើសង្កភេទការបំបែកបំបាក់សង្ឃវាគឺជាបាបកម្មដ៏ធ្ងន់ក្រៃលែងប្រាប់ហើយអត់ជឿទេទេវទត្តនឹងគឺរឹងក្បាលមែនទែនទេវទត្តក៏ប្រកាសនៅក្នុងអង្គជំនុំប្រកាសឡើងតាំងពីពេលនេះតទៅខ្ញុំព្រះអង្គមិនមែនជាសាវករបស់ទ្រង់ទៀតទេអ្នកណាដែលតាមព្រះអង្គនៅជាមួយព្រះអង្គទៅអ្នកណាដែលមកតាមយើងឆាប់តាមយើងចូលទៅព្រៃទីបំផុតមនុស្សទាំងអស់ណាសាវកទាំងអស់បុគ្គលទាំងអស់ដែលដើរតាមទេវទត្តក៏បានមើលឃើញពីសភាពមិនពិតរបស់ទេវទត្តមិនមែនជាអ្នកដឹកនាំពិតប្រាកដនៅក្នុងការដឹកនាំឆ្ពោះទៅរកអរិយមគ្គទាំង8ហើយនឹងការដែលធ្វើឲ្យរំលត់ទុកឆ្ពោះទៅនិព្វានក៏ចាប់ផ្ដើមចាកចេញពីទេវទត្តទេវទត្តក៏ចាប់ផ្ដើមធ្លាក់ខ្លួនឈឺចុងក្រោយបំផុតទេវទត្តក៏បានពឹងពោទៅភិក្ខុ4អង្គឲ្យជួយសែងទេវទត្តទៅសុំកម្មាលទោសពីព្រះពុទ្ធជាម្ចាស់តែមានណាពេលទៅដល់មុខវត្តចេតពុនទេវទត្តគាត់ទៅចោះដើរទៅលើដីក៏មិនជួយដីស្រូបអញ្ចឹងគឺបធនីស្រូបទេវទត្តទៅទាំងរស់ទៅទាំងរស់ហ្មងពាក្យចុងក្រោយដែលទេវទត្តនិយាយបន្លឺឡើងដោយដឹងកំហុសគឺបន្លឺឡើងថាយើងមានបំណងអាក្រក់ឥតគណនាជាមួយនឹងព្រះពុទ្ធជាម្ចាស់តែព្រះពុទ្ធជាម្ចាស់មិនដែលគុំគួនមិនដែលខឹងសូម្បីតែបន្តិចយើងចង់ចូលទៅគាល់ព្រះពុទ្ធជាម្ចាស់នៅក្នុងវីរៈចុងក្រោយនៃជីវិតរបស់យើងក៏ទៅមិនបានឥឡូវបានមកដល់មុខវត្តចេតពុនទៅហើយតែបធនីស្រូបទោះហៅភិក្ខុដែលជួយសាយមនេះឲ្យមកជួយក៏ជួយមិនបានក៏មិនអាចបានមានឱកាសទៅដល់ជួបនឹងព្រះអង្គនៅនាទីចុងក្រោយទេវទត្តក៏រលឹកនឹកគុណព្រះពុទ្ធជាម្ចាស់ឱព្រះពុទ្ធជាម្ចាស់ជាអ្នកត្រាស់ដឹងធម៌នៅក្នុងលោកជាសាស្តាឯកនៅក្នុងលោកជាគ្រូបាអាចារ្យសម្រាប់ប្រដៅមនុស្សទេវតាព្រំអរូបព្រំនៅក្នុងចក្រវាលខ្ញុំជាម្ចាស់សូមថ្វាយនៅឆ្អឹងបង្ការទាំងអស់ជាពុទ្ធបូជាសូមឲ្យដល់ព្រះអង្គព្រះពុទ្ធជាម្ចាស់ជាទីពឹងអស់មួយជីវិតយើងឃើញហើយដោយសារទោសធ្ងន់ធ្ងរពេកមកដល់មុខវត្តចេតពុនមហាវិហារក៏ដោយក៏គ្មានឱកាសបានជួបព្រះពុទ្ធជាម្ចាស់នៅក្នុងពេលវេលាចុងក្រោយគឺត្រូវបធនីស្រូបទៅស្រស់ស្រស់តែម្ដងទេវទត្តនេះព្រះពុទ្ធជាម្ចាស់ទ្រង់បានសម្ដែងពុទ្ធដីកាថាពៀររមែងរងាប់ដោយការមិនចងពៀរអ្នកសេពគប់បកុលពៀររមែងសោយសោកអស់កាលដ៏យូរអង្វែងអ្នកបរិបូរទៅដោយសិលរមែងរុងរឿងរីឯអ្នកមានសតិរមែងមានសេចក្តីសុខគ្រប់កាលគ្រប់វេលាបើព្រះជាប្រកបដោយទស្សពិតរាជធម៌ទាំង10ប្រការប្រជារាស្ត្រក៏មានសេចក្តីសុខ
កដុំរមនាតិចតិជុំទូទាំងនគរអ្នកទាំងឡាយសង្ខារកើតឡើងរមែងតាំងនៅបន្ទាប់មកក៏រលត់ទៅវិញជាធម្មតាបុគ្គលទាំងឡាយចូលពិចារណាឲ្យឃើញដល់ភាពមិនទៀងទាត់ភាពមិនទៀងទាត់ទាំងឡាយមានដំណើរតាមសភាពពិតទៅចុះមើលឲ្យឃើញទឹកភ្នែករបស់ក្សត្រដែលត្រាច់នៅក្នុងវាលវត្តសង្សារគឺមានច្រើនអត្តកណនីឆ្អឹងដែលបានបោះនៅលើផែនដីនេះដែលបានស្លាប់មកជាអនាគតជាតិមកនេះគឺកោនៅលើផែនដីបើទៅរៀបទៅគឺសឹងតែគ្មានចន្លោះទេមានន័យថាឆ្អឹងរបស់សត្វលោកនេះគឺកោពេញទាំងផែនដីយើងធ្លាប់កើតស្លាប់កើតស្លាប់នេះគឺគ្រាន់តែឆ្អឹងសាកសពនេះដែលយើងកើតងាប់កើតងាប់នេះគឺថាវាច្រើនពីពេញផែនដីអត់មានចន្លោះទេមើលឲ្យមែនតែនបងប្អូនលោកតាលោកយាយជនប្រុសស្រីទាំងអស់ទូទាំងផ្ទៃប្រទេសកម្ពុជាសូមមើលឲ្យមែនតែនគឺឃើញទៅសម័យមើលទៅប្រមាលមើលទៅគឺស្លុតចិត្តណាស់គឺមានការសង្វេគចិត្តយ៉ាងខ្លាំងនៅក្នុងត្រៃលោកបុគ្គលណាដែលជាប់ជំពាក់នឹងរូបរសសំឡេងក្លិនផុតតពៈធម្មបុគ្គលនោះរមែងតែមិនអាចចាក់ចេញអំពីដំណរក្រសែតនៃបញ្ញខន្ធទាំង5គឺអត់អាចចាក់ចេញផុតបានទេដោយពេលវេលាខ្លីខ្ញុំសូមចាយចាយធម្មទានដោយសង្ខេបសង្ខេបចោះចោះយកចំណុចណាដែលសំខាន់សំខាន់យកមកចែកជូនជាធម្មទានដល់លោកតាលោកយាយលោកឪពុកអ្នកម្ដាយបងប្អូនប្រុសស្រីទាំងអស់ដែលបានស្ដាប់សូមឲ្យកត់ត្រាទុកសូមឲ្យចេះចាំហើយជួយចែកចាយបន្តទៀតដើម្បីជ្រងពន្លឺព្រះធម៌ឲ្យភ្លឺចែងចាំងចែងចាយឡើងនៅក្នុងលោកឲ្យបានតអាយុនៃសាសនាព្រះពុទ្ធយើងឲ្យបានគ្រប់5000ប្រវស្សានៅសល់2440ទៀតកុំឲ្យរួញរាកុំឲ្យអាប់ពន្លឺសូមឲ្យក៏ក្រើកឡើងនៅពន្លឺនៃព្រះធម៌ម្ដងទៀតជួយឲ្យសាសនាបានតាំងនៅគ្រប់5000ព្រះវស្សាជួយទ្រទ្រង់ទាំងអស់គ្នាឡើងព្រោះសាវកនិងពុទ្ធបរិស័ទនៅក្នុងចំនួនក្រោយយើងទាំងអស់គ្នានឹងហើយដែលត្រូវមានតួនាទីជ្រងពន្លឺព្រះធម៌ឲ្យបានតាំងនៅគ្រប់5000ព្រះវស្សាជាប្រយោជន៍ដល់សត្វលោកក្នុងការសិក្សាស្វែងយល់ពីផ្លូវក្នុងការរំដោះរួចចាកកងទុក្ខទាំងឡាយទាំងពួងលោកអ្នកធ្លាប់ឮសំឡេងតាមវិទ្យុចង់ឃើញមុខលោកស៊ូសេងហួនណាស់មែនទេពេលនេះលោកអ្នកអាចចូលទៅស្ដាប់គ្រប់វគ្គមេរៀនគ្រប់វល់និងមុខមាត់លោកប្រធានអង្គការសមាគមនិងជាអគ្គនាយកក្រុមហ៊ុនមេញហេងគ្រប់និង PSI ដោយគ្រាន់តែចូលទៅក្នុង Google YouTube ឬ Facebook Page ស៊ូសេងហួរសសេសត្រីស័ព្ទស្រៈអូសស្រៈអេនិងងហត្រីស័ព្ទស្រៈអ៊ូភាសាអង់គ្លេស S O U ដក clear S E N G H O U R ទំនេរពេលណាឆែកមើលពេលនោះដោយគ្រាន់តែចូលទៅក្នុង Google YouTube ឬ Facebook Page តាមតម្រូវការរបស់លោកអ្នកឆែកមើលនិងស្ដាប់បានគ្រប់វគ្គព័ត៌មានលម្អិត Hotline បំរើប្រជាជន24ម៉ោងលើ24ម៉ោង0882 5 ដើម 51 095និង086ការ៉េ2 57 095និង086ការ៉េ3 26 078និង093ការ៉េ8 32 097ការ៉េ4 641 097ការ៉េ4 904 097ការ៉េ4 840 078និង087ការ៉េ8 40តាក់ទងផ្ដល់ព័ត៌មានមកប្រធានអង្គការផ្ទាល់លេខទូរស័ព្ទ095និង069
ការ៉េ375បងប្អូនប្រជាជនខ្មែរទាំងអស់កុំធ្វើការដើម្បីប្រាក់ខែចាប់ផ្ដើមធ្វើអាជីវកម្មរកស៊ីជាមួយលោកគ្រូអសិតបរានស៊ូសេងហួរដឹកដៃបងប្អូនទៅផែនការគោលដៅទី1គឺចាប់ផ្ដើមឡាយលក់ស្ពីរ៉ូលីណា500គ្រាប់យើងលក់ជូនអតិថិជនតែ20ដុល្លារតែប៉ុណ្ណោះតែបងប្អូនទិញពីរោងចក្រលោកគ្រូអសិតបរានស៊ូសេងហួរតែ10ដុល្លារអញ្ចឹង10ដុល្លារលក់ចេញ20ដុល្លារគឺចំណេញដល់ទៅ10ដុល្លារមួយកំប៉ុង500គ្រាប់ណាបងប្អូនអញ្ចឹងមានន័យថាធៀបលើទីផ្សារដែលគេលក់150គ្រាប់គេលក់ដល់30ជាងដុល្លារគឺថ្លៃណាស់ហ្នឹងហើយអញ្ចឹងយើងជួយប្រជាជនណាស់ហើយមួយទៀតការយកចេញពីរោងចក្រផ្ទាល់នេះគេ10ដុល្លារលក់ចេញ20ដុល្លារឃើញបងប្អូនចំណេញ10ដុល្លារនឹងបញ្យលឲ្យងាយស្រួលស្ដាប់ប៉ុណ្ណឹងអត់មានអីពិបាកទេ 50% នៃផលលក់អញ្ចឹងបងប្អូនលក់បាន1000ដុល្លារបងប្អូនសល់500បងប្អូនលក់បាន5000ដុល្លារបងប្អូនសល់2500លក់បាន10000គឺសល់5000ដុល្លារអត់មានបាក់គិតទេរោងចក្រចំណាយលុយរត់ច្បាប់តាំងពីផលិតដឹកជញ្ជូនរត់ច្បាប់អីគ្រប់បែបយ៉ាងហើយរោងចក្រពេលលើការជះលុយចំណាយលើការបូតផេក boot verify pick tick queue ណាមានន័យថាអាច boot ផុស boot live កំពុងតម្លាយនឹងអាច boot បានទៀតនឹងឲ្យក្រុមហ៊ុនជាអ្នកចំណាយទាំងអស់គ្រប់នៃផលិតផលទាំងអស់គ្រប់មុខតំណែងទាំងអស់រោងចក្រគឺមករត់ច្បាប់នៅស្រុកខ្មែរមាន FDA មានច្បាប់ក្រសួងសុខាភិបាលច្បាប់ FDA បញ្ញត្តិផលិតផលហើយមានសិទ្ធិផ្សព្វផ្សាយមានចុះកម្មសិទ្ធិបញ្ញាទាំងអស់នឹងឲ្យជាមួយនឹងក្រសួងដល់ពាក់ព័ន្ធ45ក្រសួងឯណោះមិនមែនធម្មតាទេអញ្ចឹងអ្វីដែលយើងធ្វើគឺជួយឲ្យតម្លៃល្អដល់អតិថិជនផលិតផលដែលផ្ទុះខ្លាំងជាងគេនៅក្នុងពេលនេះបងប្អូនណាគឺស្ពីរ៉ូលីណានឹងឲ្យទិញ10រៀលលក់20រៀល500គ្រាប់នឹងឲ្យប្រើបានមកផ្ទះមិនធម្មតាទេផលិតផលចម្បងទី2គឺនឹងផលិតផលផ្លាំនឹងឲ្យជួយឲ្យបត់ដៃបត់ជើងស្រួលនឹងឲ្យជួយសម្រកតម្ងន់តាមធម្មជាតិនឹងឲ្យជួយបោសសម្អាតនីថុចជាតិពុលនឹងឲ្យអាស៊ីតដែលឡើងខ្លាញ់ក៏អត់ប្រយោជន៍ទេណានឹងហើយមិនត្រឹមតែប៉ុណ្ណោះវាបន្ថែមនៅសារធាតុរ៉ែប្រូតេអ៊ីនវីតាមីនជីវជាតិកសរសៃណាអញ្ចឹងវាមានស្ករធញ្ញជាតិវាមានទឹកវាមានរ៉ែវាមានជីវជាតិសរសៃវាមានវីតាមីនប្រូតេអ៊ីនពីផ្លែឈើនេះគឺដំណាប់ពត្រាព្រៃផ្លាំហើយនឹងផ្លែប៉េះហ្នឹងហើយដែលវាជួយខ្លាំងទៅលើប្រព័ន្ធផ្លូវអាហារនៅរាងកាយរបស់យើងត្រូវការនឹងថ្លឹងជីវជាតិទាំង7នឹងមានស្ករខ្លាញ់វីតាមីនរ៉ែប្រូតេអ៊ីនជីវជាតិសរសៃនិងទឹកកាល់ស្យូមគឺជារ៉ែដែលរាងកាយត្រូវការខ្លាំងណាស់កាល់ស្យូមនៃជីវិតអញ្ចឹងយើងអាចដោះស្រាយជាមួយនឹងប្រព័ន្ធផ្លូវអាហារដ៏ស្ទះឡើងអាស៊ីតទល់លាមកឬដងបាតពេលនេះយើងអត់មានអីទៅបារម្ភទេមុននឹងប្រើផលិតផលអ្វីទាំងអស់គឺត្រូវតែប្រើផ្លាំនឹងឯងសម្រាប់ជាផលិតផលវាយបើកឆាកនិងជាផលិតផលដែលជួយទៅដល់ប្រព័ន្ធនៃធាតុសាមការពីរាងកាយផងដែរមកប្រអប់ផ្លាំនេះគឺអាចស្រក2ទៅ3គីឡូនឹងយ៉ាងតិចបំផុតក៏1គីឡូដែរស្រកតម្ងន់តាមធម្មជាតិអញ្ចឹងការដែលចាក់ការជាមួយរោងចក្រមកប្រអប់មាន30កញ្ចប់នឹងឲ្យមកប្រអប់នោះប្រហែលបាន1ខែទៅ3ខែបើមួយថ្ងៃប្រើមកកញ្ចប់ដបងយើងប្រើមកកញ្ចប់តែក្រោយមកទៀតយើងប្រើ3ថ្ងៃមកកញ្ចប់3ថ្ងៃមកកញ្ចប់អញ្ចឹងប្រើបាន13ខែណាបើ3ថ្ងៃមកកញ្ចប់នឹងឲ្យមួយប្រអប់មាន30កញ្ចប់តូចនេះតម្លៃយើងយកចេញពីរោងចក្រតែ15ដុល្លារទេយើងលក់ចេញ30ដុល្លារឃើញចំណេញ 50% នៃផលលក់ផលិតផលទី3ជា hot sale product ទី3គឺស្រាឱសថបុរាណ5ទ្វីបធាតុសម1000មុខដែលជួយនេះតាក់ទងជាមួយនឹងជំងឺទូទៅគ្រប់ប្រភេទកបនិងជំងឺទូទៅគ្រប់ប្រភេទពិសេសតាក់ទងជាមួយនឹងអសមត្ថភាពផ្លូវភេទបរោះគឺជួយបើកលៀនធៀបសម1000មុខជាង5ទ្វីបបញ្ចូលគ្នាណាបងប្អូនណាមិនមែនធម្មតាទេគឺស្រាអសត់បរាណពិភពលោក5ទ្វីបជាទឹកដៃរបស់លោកគ្រូអសត់បរាណស៊ូសិង្ហួរដែលជាសិក្ខាកាមជំនាន់ទី8នៃមជ្ឈមណ្ឌលជាតិស្រាវជ្រាវវិទ្យាសាស្ត្របរាណនៃក្រសួងសុខាភិបាលស្រាបើកលៀននេះជួយដុតជាតិខ្លាញ់ពិសេសអ្នកស្លាប់មួយចំនួនខ្លួនណាជាក្តីសង្ឃឹមថ្មីរបស់អ្នកស្លាប់មួយចំនួនខ្លួនហើយនឹងជួយឲ្យមានកូនតាមប្រាថ្នាផង
ងដែរមួយដបមួយលីត្រកន្លះដែលយើងយកចេញពីរោងចក្រណាបងប្អូនគឺជាវតម្លៃ15ដុល្លារហើយលក់ចេញ30នឹងអញ្ចឹងគឺចំណេញ 50% នៃផលលក់ Hot Sale Product ទី4គឺជាឱសថបុរាណប្រភេទស្ងោរមានកូនពិតតាមប្រាថ្នា100គុណកប់នឹងជំងឺទូទៅ15ដុល្លារលក់ចេញ30ដុល្លារណាមួយកញ្ចប់ណាហ្នឹងហើយអញ្ចឹងចំណេញ 50% នៃផលលក់ក្រៅពីនេះក៏មានផលិតផលអមមកផងដែរហ្នឹងហើយ Hot Sale Product ទី5គឺទឹករ៉ែហ្នឹងហើយយើងមានម៉ាស៊ីនផលិតទឹករបស់ប្រទេសជប៉ុនក្នុងការផលិតនឹងដែលមានទឹកកម្រិត9.pH និង10.pH អញ្ចឹងទឹកគឺសំខាន់ណាស់ជប៉ុនឲ្យ 70% ទៅលើទឹកទឹកគឺជាបណ្ដូលនៃជីវិតអញ្ចឹងបើយើងហូបទឹកយើងហូបអង្គសម្រូបយើងហូបអាហារអំពនយើងហូបអសុទ្ធបរានសុខភាពរបស់យើងរឹងមាំល្អណាស់បូកជាមួយការហាត់ប្រាណទៅតាមវ័យបូកជាមួយនឹងការដែលយើងគេងគ្រប់គ្រាន់ព្រោះធម្មជាតិបង្កើតមកព្រះអាទិត្យលិចយើងត្រូវគេងព្រះអាទិត្យរះយើងត្រូវភ្ញាក់អញ្ចឹងទឹកនេះ1លីត្រតម្លៃរោងចក្រគឺ250រៀលហ្នឹងហើយលក់ចេញ500រៀល2លីត្រគឺ500រៀលសមាជិកហើយលក់ចេញ1000រៀលណា5លីត្រ1000រៀលសមាជិកលក់ចេញ2000រៀល10លីត្រសមាជិក2000រៀលលក់ចេញ4000រៀល30លីត្រគឺតម្លៃសមាជិកតែ5000រៀលលក់ចេញ10000រៀលហ្នឹងហើយសបកកដងសបកគឺ10លីត្រតម្លៃ2000រៀលសមាជិកតម្លៃអតិថិជនគឺ4000រៀលហ្នឹងហើយសបកកដងតម្លៃណាសម្រាប់30លីត្រគឺ5000រៀលដែលតម្លៃអតិថិជនគឺ10000រៀលអញ្ចឹងសបកកដងគាត់ទិញតែម្ដងទេអស់ពេលហ្នឹងគាត់ដូរទឹកបានរហូតណាហ្នឹងហើយទឹករ៉ែនេះគឺថាគាត់យកអា30លីត្រទៅចំណេញហើយគាត់ទុកប្រើទុកដាំស្លណាហ្នឹងហើយទឹករ៉ែដែលមានសារធាតុរ៉ែចិញ្ចឹមគ្រប់ហើយនឹងមានកម្រិត pH ដល់ទៅ 9.0 និងមួយប្រភេទទៀត 10.0 ក្រៅពីនេះក៏យើងមាននាំចូលនៅផលិតផលបន្ទាត់បន្សំដូចជាអសុទ្ធកាល់ស្យូមរបស់ប្រទេសជប៉ុនក្នុងការជួយឲ្យលូតកម្ពស់តាមប្រាថ្នាអញ្ចឹងសម្រាប់នេះពីអាយុ10ឆ្នាំរហូតទៅដល់អាយុ35ឆ្នាំគឺមានឱកាសលូតកម្ពស់កាល់ស្យូមនៃជីវិតសម្រាប់តម្លៃនឹងប្រកាសតាមក្រោយតែតម្លៃរោងចក្រគឺស្រួលឲ្យធូរបំផុតចំណែកឯផលិតផលបន្ទាប់បន្សំមកទៀតគឺសាប៊ូកក់បដោះសក់ហើយនឹងជែលសម្រាប់លាបសេរ៉ាំណាសេរ៉ាំសម្រាប់លាបជួយបណ្ដោះនឹងពុកមាត់រោមចើមសក់ឲ្យដុសក្រាស់នេះសុទ្ធតែជាផលិតផលបន្ទាប់បន្សំហើយការ set up តម្លៃរោងចក្រលោកគ្រូអសិទ្ធបរាណស៊ូសិង្ហួរទៅគ្រប់មុខតំណែងទាំងអស់គឺទុកឲ្យចំណេញ 50% នៃផលលក់តម្លៃធូរទៀបបំផុតទៀបជាងតម្លៃលើទីផ្សារដែលគេលក់កាប់លក់កោប្រជាជននេះទៀបជាង5ដងទៅ10ដងហើយយើងនៅទុកឲ្យអ្នកលក់នឹងចំណេញពាក់កដាលទៀតនេះគឺអស្ចារ្យណាស់បងប្អូនមិនត្រឹមតែប៉ុណ្ណឹងលោកគ្រូអសិទ្ធបរាណស៊ូសិង្ហួរដែលមានបទពិសោធន៍ណាធ្វើ network រយៈពេលជិត20ឆ្នាំលោកគ្រូបាន set up នៅ system twin network ដែលមាន system មួយគេហៅថា twin network twin MLM ដែល twin MLM នេះគឺថា 5% ចំណេញពី level 1ហើយពី level 1រហូតទៅដល់ level 6នេះ level 1ដល់ level 6គឺចំណេញ 1% សម្រាប់មួយខ្សែបានលុយគឺ twin network MLM ណា twin MLM គឺនេះ level 1ទៅដល់ level 200ហ្នឹងហើយហើយយើងនឹង upgrade ឡើងទៅ400 level ហ្នឹងហើយដែលយើងចំណេញ
ហ្នឹងហើយ 0.1 កាក់ហ្នឹងហើយ roll up ទាំងអស់ហ្នឹងហើយអញ្ចឹងគឺចំណូលធ្វើកើនហើយធ្វើតែមួយខ្សែក៏បានលុយដែរមិនបាច់ធ្វើច្រើនខ្សែទេហ្នឹងហើយនេះគឺជា system ដែលស្រួលជាងគេបំផុតស្រួលជាងបាញ់រីស្រួលជាង matrix stair step ស្រួលជាង trinary ស្រួលជាង matching ស្រួលជាង mega matching ស្រួលជាង system គេថា sunlight គេថាប្រព័ន្ធព្រះអាទិត្យបន្ថែមពីនេះទៀតលោកគ្រូនឹងបង្ហាត់បង្ហាញពីឱកាសនៅក្នុងការវិនិយោគ cryptocurrency ហ្នឹងហើយអញ្ចឹងនៅពេលដែលបងប្អូនរកផលចំណេញបានហ្នឹងហើយឧទាហរណ៍បានមួយខែ5000ដុល្លារទុក2500ដុល្លារសម្រាប់ចាយ2500ដុល្លារទៀតអាចវិនិយោគជាមួយនឹង cryptocurrency ដែលលោកគ្រូនឹងប្រាប់ពីរបៀបនៃការវិនិយោគហ្នឹងហើយបាយខွាញ់ហ្នឹងហើយនៅពេលដែលខွាញ់ពេលនេះ cryptocurrency កាក់ digitalនឹងឡើងថ្លៃទៅថ្ងៃអនាគតហើយបន្តិចទៀតពិភពលោកនឹងចាយខွញ់ដូច្នេះយើងត្រូវសន្សំខွញ់ 50% ហ្នឹងហើយមានន័យថា 50% នៃផលចំណូលដែលយើងបានប្រចាំថ្ងៃប្រចាំខែនេះយើងយកមកទិញខွញ់ទុកហ្នឹងហើយរយៈពេលតែ2ឆ្នាំទៅ5ឆ្នាំបងប្អូននឹងមានកប់ពពកបងប្អូននឹងកែប្រែជីវភាពហើយនេះគឺធ្វើពិតបានផលពិតអត់មានសុបិនទេគឺជាការ set up នៅគោលដៅហើយដើរតាមផែនការគោលដៅនឹងទៅនឹងបានសម្រេចហើយណាបងប្អូនណាគឺ set up master plan in life ដើរតាមលោកគ្រូអសប្បរានស៊ូសិង្ហួរធានារយៈពេល2ឆ្នាំបងប្អូនកែប្រែជីវភាពពិតប្រាកដបងប្អូនត្រូវជ្រើសរើសរោងចក្រឲ្យបានត្រឹមត្រូវមិនបាច់សហការមួយក្រុមហ៊ុននេះសហការជាមួយរោងចក្របានបានតម្លៃដើមហើយបានលក់ធូរដល់ប្រជាជនទី2យើងធ្វើ network marketing ជាមួយរោងចក្រទើបអាចធ្វើឲ្យតម្លៃនេះទៀបជាង trading ទៀតទៀបជាងលើផលិតផលទីផ្សារទៀតព្រោះបើសិនជាក្រុមហ៊ុនខ្លះអត់មានរោងចក្រយកផលិតផលទៅ set up តម្លៃ1គុណនឹងរាប់រយភាគរយនឹងឲ្យដែលធ្វើឲ្យអតិថិជននោះទិញផលិតផលថ្លៃហើយយើងក៏ពិបាកលក់ដែរអ្នកលក់នោះហើយសមាជិកនឹងធ្វើអា system ចងបលិនឆ្វេងស្ដាំនឹងអត់បានលុយទេនឹងឲ្យផ្អៀងមកចាងអត់បានលុយទេហើយបើអា stair step ដើម្បីបានតំណែងស៊ីប្រយោលបានអត់កើតទេអញ្ចឹងត្រូវធ្វើ system ខ្សែមួយបានចំណេញលុយនឹងឲ្យ system ដែលស្រួលជាងបាញ់រីទៅទៀតស្រួលជាង matching ទៅទៀតគឺ twin MLM តែមួយខ្សែទេអញ្ចឹងបងប្អូនត្រូវជ្រាបឲ្យច្បាស់ក្រៅពីលក់ផលិតផលចំណេញលុយដុលហើយចំណេញក្នុង system network ក្រៅពីចំណេញក្នុង system network ហើយលោកគ្រូប្រាប់ពីវិធីសាស្ត្រវិនិយោគជាមួយនឹង cryptocurrency សន្សំកាក់ដើម្បីក្លាយជាអ្នកមានក្នុងរយៈពេលតែ2ឆ្នាំនេះដូច្នេះដើម្បីអនាគតធ្វើពិតបង្កើតបានផលពិតគឺទី1សហការណាជ្រើសរើសរោងចក្របានត្រឹមត្រូវជ្រើសរើសមេដឹកនាំឬក៏គ្រូបង្វឹកនោះបានត្រឹមត្រូវជ្រើសរើសយកលោកគ្រូអសិទ្ធបរានស៊ូសិង្ហួរដែលចេះទាំងផ្នែកអាណាចក្រពុទ្ធចក្រនិងព្រហ្មចក្រណាដែលកូនខ្មែរទាំងអស់អាចសិក្សាបានតាម channel YouTube គឺអាណាចក្រពុទ្ធចក្រព្រហ្មចក្រស៊ូសេងហួរស៊ូសេងហួរគឺសរសេរសត្រីស័ព្ទស្រអូសសអេនិងងើហត្រីស័ព្ទសអួរអសអង់គ្លេស SOUSENGHOUR អញ្ចឹងយើងវាយមកពុទ្ធចក្រអាណាចក្រព្រហ្មចក្រស៊ូសេងហួរណានឹងយល់ច្បាស់ថាស៊ូសេងហួរជាអ្នកណាស៊ូសេងហួរគិតអីស៊ូសេងហួរធ្វើដើម្បីខ្មែរពិតប្រាកដហើយស៊ូសេងហួរនឹងដឹកដៃបងប្អូនកូនខ្មែរក្នុងបេសកកម្ម2ឆ្នាំនេះដើម្បីឲ្យបង្កើតនៅទី1កូនខ្មែរបានរៀនក្បួនខ្នាតទាំងអស់ទាំងភាពជាអ្នកដឹកនាំទាំងចំណេះដឹងទូទៅចំណេះដឹងសុខភាពចំណេះដឹងក្នុងការក្បួនធ្វើជំនួញណា leadership ភាពជាអ្នកដឹកនាំនេះគឺសំខាន់ណាស់បងប្អូនបន្ទាប់មកទៀតគឺចំណេះដឹងក្នុងសាសនាចំណេះដឹងនៅក្នុងនឹងព្រហ្មញ្ញសាសនានិងពុទ្ធសាសនានិងសាសនាដទៃទៀតហើយនឹងមុនវិជ្ជាការ
នឹងក្បួនតម្រាអសត់បុរាណក៏ដូចជាក្បួនទស្សទាយាមកលាហ្នឹងហើយក្បួនខ្នាតខ្មែរគឺមានច្រើនណាស់មុនវិជាការហ្នឹងហើយដែលកូនខ្មែរត្រូវថែក្បួនឲ្យបានឃើញហើយនឹងចំណេះដឹងនៅក្នុងការធ្វើឧស្សាហកម្ម network marketing និងចំណេះដឹងនៅក្នុងការ build ណាវិនិយោគ cryptocurrency ណាដើម្បីជារូបមន្ត investor លុយបង្កើតលុយដូច្នេះយើងត្រូវចាក់ចែងអំពីបើមេរៀនធីកយោសគីយើងចាក់ចែងអំពីអ្នកធ្វើការឲ្យគេមកជាអ្នកលក់ពីអ្នកលក់ទៅជា business owner មានចំនួនផ្ទាល់ខ្លួននៅក្នុងតំបន់ហើយបន្តមកទៀតយើងក្លាយទៅជាអ្នកវិនិយោគិនគឺ investor ហ្នឹងហើយអញ្ចឹងលោកគ្រូនឹងដឹកដៃបងប្អូនទៅកាន់មេរៀន ESBI ហើយលោកគ្រូរុញឲ្យក្លាយទៅជា B នឹង I ជាចំណុចកំពូលនៃពិភពអ្នកធុរកិច្ចចំនួនដ៏ជោគជ័យ